ចាជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកមេរៀន Phrasal Verb end up តើ end up មានអត្ថន័យនឹងការប្រើប្រាស់របៀបម៉េច Phrasal Verb end up មានន័យថាជាទីបញ្ចប់យើងធ្លាក់ខ្លួនធ្វើអ្វីមួយឬក៏ស្ថិតនៅក្នុងស្ថានភាពអ្វីមួយដែលយើងមិនមានគម្រោងទុកជាមុនតើឥឡូវយើងទៅមើលឧទាហរណ៍ដែលប្រើឃ្លានេះទាំងអស់គ្នាឧទាហរណ៍ទី1 I asked my sister to help me mop the floor, but I ended up doing it all by myself. I មានន័យថាខ្ញុំ asked គឺជា past tense របស់ពាក្យ ask មានន័យថាសួរ my sister មានន័យថាបងស្រីឬក៏ប្អូនស្រីរបស់ខ្ញុំ to help me មានន័យថាឲ្យជួយខ្ញុំ mop the floor mop មានន័យថាជូតសម្អាត the floor មានន័យថាអិត I asked my sister to help me mop the floor គេចង់មានន័យថាខ្ញុំបានសួរឲ្យប្អូនស្រីឬក៏បងស្រីខ្ញុំជួយជូតអិតឲ្យខ្ញុំ but ប៉ុន្តែ I មានន័យថាខ្ញុំ ended up មានន័យថានៅចុងបញ្ចប់ doing it all by myself មានន័យថាធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងបោះក៏បោះជូតក៏ជូតមានន័យថាប្អូនស្រីរបស់គាត់ឬក៏បងស្រីរបស់គាត់មិនបានជួយគាត់នោះទេ I asked my sister to help me mop the floor but I ended up doing it all by myself មានន័យថាខ្ញុំសូមឲ្យប្អូនស្រីខ្ញុំជួយជូតសម្អាតអត់ប៉ុន្តែនៅចុងបញ្ចប់ខ្ញុំធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងមានន័យថាខ្ញុំបោះផងខ្ញុំជូតផងខ្ញុំធ្វើអ្វីទាំងអស់ហើយប្អូនស្រីឬក៏បងស្រីមិនបានជួយខ្ញុំនោះទេ I asked my sister to help me mop the floor but I ended up doing it all by myself He doesn't want to end up poor like his father He មានន័យថាគាត់ហើយសំដៅទៅលើមនុស្សប្រុស doesn't ចេញមកពីពាក្យ does not មានន័យថាមិនចង់ធ្វើអ្វីមួយ want to ចង់ខ្លាចជា end up ធ្លាក់ខ្លួនជា doesn't want to end up ដូចមានន័យថា doesn't want to become មានន័យថាមិនចង់ខ្លាចទៅជាឬក៏មិនចង់ធ្លាក់ខ្លួនជា poor មានន័យថាក្រlike នៅក្នុងប្រយោគនេះมันមានន័យថាចូលចិត្តនោះទេគឺមានន័យថាដូច his father មានន័យថាប៉ាឬក៏ឪពុករបស់គាត់ He doesn't want to end up poor like his father មានន័យថាគាត់មិនចង់ធ្លាក់ខ្លួនជាអ្នកក្រដូចប៉ារបស់គាត់ទេ He doesn't want to end up poor like his father We ended up seeing a different movie because the one we want to see was sold out. We ended up seeing a different movie. We មានន័យថាពួកយើង ended up មានន័យថាចុងបំផុតឬក៏ចុងបញ្ចប់ឬក៏ជៀសមិនរួច seeing a different movie មានន័យថាពួកយើងបានមើលខ្សែភាពយន្តផ្សេង because ពីព្រោះ the one we want to see The one គឺសំដៅទៅលើ movie គឺមានន័យថារឿង The one we want to see មានន័យថាខ្សែភាពយន្តឬក៏រឿងកុនដែលពួកយើងចង់មើល was sold out មានន័យថាសម្បត្តិលក់ត្រូវបានគេលក់អស់ហើយ We ended up seeing a different movie because the one we want to see was sold out មានន័យថាជាទីបំផុតឬក៏ចុងបញ្ចប់ពួកយើងបានទៅមើលខ្សែភាពយន្តផ្សេងដោយសារតែសម្បត្តិខ្សែភាពយន្តដែលពួកយើងចង់មើលនោះត្រូវបានគេលក់អស់ហើយ We ended up seeing a different movie because the one we want to see was sold out She will end up penniless if she doesn't save any money She មានន័យថានាងwill end up penniless penniless មានន័យថាគ្មានលុយ penny មានន័យថាកាក់មួយសេនដូចយើងប្រហែលជាលុយ100លុយខ្មែរយើង
if មានន័យថាបើសិនជា she doesn't save any money មានន័យថាបើនាងមិនសន្សំលុយខ្លះ She will end up penniless if she doesn't save any money មានន័យថានាងប្រហែលជាក្លាយទៅជាអ្នកគ្មានលុយបើសិនជានាងមិនសន្សំលុយទាល់តែសោះ She will end up penniless if she doesn't save any money. Have you ever planned to do something but ended up doing something else? Have you ever planned មានន័យថាតើអ្នកដែលធ្លាប់មានគម្រោង to do something មានន័យថាធ្វើអ្វីមួយ but មានន័យថាប៉ុន្តែ ended up doing something else ហើយនៅចុងបញ្ចប់ធ្វើអ្វីផ្សេងទៅវិញ Have you ever planned to do something but ended up doing something else មានន័យថាតើអ្នកដែលមានគម្រោងដែរឬទេដែលចង់ធ្វើអ្វីមួយប៉ុន្តែនៅចុងបញ្ចប់អ្នកទៅធ្វើអ្វីមួយផ្សេងទៀតទៅវិញ Have you ever planned to do something but ended up doing something else? Did you know that Lena ends up marrying her high school boyfriend? Did you know មានន័យថាតើអ្នកបានដឹង that នៅក្នុងប្រយោគនេះមានន័យថា Lena មានន័យថាឈ្មោះ Lena ends up marrying មានន័យថាចុងបញ្ចប់ទៅរៀបការជាមួយនឹង her high school boyfriend មានន័យថាសង្សារនៅវិទ្យាល័យ Did you know that Lena ends up marrying her high school boyfriend? តើអ្នកមានដឹងដែរឬទេថានៅចុងបញ្ចប់ Lena ទៅរៀបការសង្សារដែលរៀនជាមួយគ្នានៅវិទ្យាល័យ Did you know that Lena ends up marrying her high school boyfriend? We didn't eat out last night. We ended up making our own dinner. We មានន័យថាពួកយើង didn't ចេញមកពីពាក្យ did not មានន័យថាមិនធ្វើអ្វីមួយ eat out មានន័យថាយើងទៅញ៉ាំអាហារនៅភោជនីយដ្ឋានឬក៏ញ៉ាំអាហារក្រៅផ្ទះ Last night មានន័យថាយប់មិញ We មានន័យថាពួកយើង ended up making our own dinner ended up making our own dinner មានន័យថានៅចុងបញ្ចប់ពួកយើងចម្អិនអាហារពេលល្ងាចដោយខ្លួនឯងផ្ទាល់ We didn't eat out last night. We ended up making our own dinner. ឃើញទាំងពីរនេះដូចគេចង់មានន័យថាពួកយើងនឹងមិនមានគម្រោងការថានឹងធ្វើម្ហូបពេលល្ងាចដោយខ្លួនឯងនោះទេពួកយើងចង់ទៅញ៉ាំអាហារក្រៅប៉ុន្តែនៅចុងបញ្ចប់ដូចមានរឿងអ្វីកើតឡើងពួកយើងមិនបានទៅញ៉ាំអាហារក្រៅហើយធ្វើម្ហូបនៅផ្ទះទៅវិញឃើញទាំងពីរនេះគេចង់មានន័យថាអញ្ចឹងពាក្យ ended up មានន័យថាដូចយើងមិនចង់ធ្វើវាទេប៉ុន្តែនៅចុងបញ្ចប់យើងត្រូវតែធ្វើវាដដែល We didn't eat out last night. We ended up making our own dinner. After majoring in business in college, John ended up becoming a chef. After មានន័យថាបន្ទាប់ពីឬក្រោយមក majoring in business មានន័យថារៀនផ្នែកខាងពាណិជ្ជកម្ម in college នៅមហាវិទ្យាល័យ John គឺឈ្មោះរបស់ John នៅប្រុស ended up មានន័យថាចុងបញ្ចប់ខ្លាយទៅជាអ្វីមួយ ended up becoming a chef មានន័យថាចុងភៅ ended up becoming a chef មានន័យថាចុងបញ្ចប់ខ្លាយទៅជាចុងភៅដូចយើងមិនដឹងថាមានអ្វីកើតឡើងចំពោះគាត់ទេប៉ុន្តែចុងបញ្ចប់គាត់ខ្លាយទៅជាចុងភៅ After majoring in business in college, John ended up becoming a chef. មានន័យថាបន្ទាប់ពីគាត់រៀនខាងផ្នែកពាណិជ្ជកម្មហើយមិនដឹងជាមានរឿងអ្វីកើតឡើងនោះទេ John បានខ្លាយទៅជាចុងភៅ After majoring in business in college, John ended up becoming a chef. មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នា
យល់ពីអត្ថន័យនិងការប្រើប្រាស់ phrasal verb end up បើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអមតិខាងក្រោមនាងខ្ញុំបាននេះឡើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលាបាយ